បាទនេះជាអាហារស្រាប់បាទបាយនិងអាហារឆ្អិនស្រាប់សម្រាប់ផ្គត់ផ្គង់ជូនទៅដល់បងបងកងទ័ពបាទគឺពិសេសមែនទែននេះជាការវេចខ្ចប់ដោយក្រុមការងារសហព័ន្ធយុវជនបូជាការពារយុត្តិធម៌បាទទើបនឹងមកដល់ថ្ងៃនេះទេថ្ងៃទី14ខែ12នេះតែម្ដងហើយបន្តិចទៀតនេះគឺយើងយកទៅប្រគល់ជូនបងបងកងទ័ពបាទមានបាយដំណើបនិងត្រីប្រឡាក់តែម្ដងបងប្អូនឃើញហើយនេះគឺ ស្រួលមែនតើគាត់ទៅដល់មិនបាច់ចំអិនមិនបាច់ហត់ចំអិនបាទគឺគាត់អាចញ៉ាំបានភ្លាមភ្លាមគឺគឺជាល្អមែនតើនេះជាការច្នៃប្រឌិតមួយសម្រាប់ក្រុមសហព័ន្ធយុវជនបូជាការពារយើងយុទ្ធធម៌របស់យើងដើម្បីជាអាហាររហ័សហូបបានភ្លាមភ្លាមសម្រាប់បងប្អូនកងទ័ពកំពុងតែវាយខ្មាំងសត្រូវបងប្អូនប្រហែលថ្ងៃហើយគឺថ្ងៃទី7ហើយបាទមកដល់ថ្ងៃនេះគឺគាត់មិនបានហូបអាហារអីគ្រប់គ្រាន់ទេហើយនេះជាអាហារក្រៀមដ៏ពិសេសមួយ បាទគឺមានត្រីប្រឡាក់និងបាយដំណើបគាត់ទៅដល់ភ្លាមគាត់នឹងបានហូបបានភ្លាមភ្លាមបាទសូមអរគុណ។